អ៊ំជើញតាណាអ៊ំ ហើយខំឯអសនសំដងមកធ្វើឲ្យដើរទិញអេតចាយ មិនឲ្យខំឯអ៊ំបើមុខរបរតែទិញអេតចាយណាហើយទិញអេតចាយមានអីមិនល្អអ៊ំ ហើយនិយាយចឹងចង់មើលងាយធ្វើម្ដងមែនហើយតិចត្រូវ មើលអ៊ំធ្វើនិយាយខ្ញុំមិនបាននិយាយមើលងាយអ៊ំឯងទេខ្ញុំចង់និយាយថាការងារអីក៏មានតម្លៃរបស់វាដែរ ហើយចង់និយាយថាការងារអញថោកមែនការងារឯងថ្លៃធ្នូអាថោក អ៊ំអាខ្ញុំបាននិយាយមើលងាយអ៊ំឯងទេតែអ៊ំឯងនិយាយមកដូចចង់មើលងាយខ្ញុំវិញឯនេះ ហើយឯងនិយាយលោចេះមានលុយទិញឡានជិះនៅអាសន អ៊ំដឹងទិញឡានមកធ្វើអីផងអ៊ំបើមានពេលជិះផង អញខ្ពើមរើអានិយាយមកទៅដូចវាណាមានធ្វើសម្បត្តិអតិអេតចាយសោះហ្នឹង យ៉ាប់អ៊ំមកបើចឹងទៅសិនណាអ៊ំ អេអានេះទិញអេតចាយសោះឆ្លើយប៉ុណ្ណឹងហើយចុះតម្រាំមីឡានជិះឆ្លើយប៉ុណ្ណារោអា ជាប់ផងបាត់ហើយ អាមកយ៉ាអសណាល្មមជាប់ផងមើលឡានហី ធ្វើធ្វើម៉េចមីងបើវាជាប់ផងហើយមីងមីងមានអីចាយលក់អត់មីង អាសនអាសនហើយជួយជិតហើយក៏វេទនាមកអាម៉ាហើយមើលកូនអាផិតការឲ្យធ្វើការរោងចក្របងរស់ឡានមួយជិះ បាទមីងធ្វើម៉េចមានរៀងមានជំនាញខុសគ្នាហើយចុះមីងអាហ្នឹងមានអីលក់អត់មីង ហេដូចជាមានដែរចាំតិចក្មួយ ពូអញ្ជើញតាណាពូអញសំណោះកាលឡើងបាញ់លើកូនឲ្យហែងកូនឯងកាយច្បាស់អង្គុយនៅកន្លែងហ្នឹងពូរឿងកន្លងទៅហើយពូអញ្ជើញធ្វើអីហើយចឡូវពូអញ្ជើញតាណាពូនេះមកសាក់ម៉ូតូកូនភាសាពូប្តីក៏ព្រមគូនដឹងហែងមុនហ្នឹងគេធ្វើការ CO អូបាទពូខ្ញុំដឹងហើយថានេះខ្ញុំទៅមកបន្ទិញកំប៉ុងផ្ទះព្រមមិញដែរតា អូប្តីក៏ព្រមប្រកែផឹកអត់ថ្ងៃអាទិត្យ5កេះថ្ងៃអាទិត្យ5កេះគេសប្បាយរហូត បាទពូបាទបានគាត់ប្រកែផឹកចឹងខ្ញុំទិញសបកកំប៉ុងគាត់មួយទឹកមួយទឹកបានច្រើនដែរ អូគេផឹកទៅគេមានប្រាក់ខែហើយទិញអេតចាយនេះហើយនឹងវាសល់ស្អីអាពូតោយើង ហេពូចរិកនោះដែល ចប់ហើយអាសនអើយស្វកកំប៉ុងលក់អស់ហើយតែអត់អីចាំមីងប្រាប់កូនមីងឲ្យខំផឹងផឹកយកស្វកកំប៉ុងលក់ឲ្យហែងគីឡូបានទិញប៊ីចេងប្រេងដុតអីដែរហ្នឹង មកចាំដល់ណាក់ហ្នឹងមីងហើយណាមួយម៉ូខ្ញុំក៏អត់ខ្វះដែរចឹងខ្ញុំទៅសិនណាមីង អូអាសនអាសនជីវិតអីវេទនាម៉ែអញចាប់ភ្នែកមើលដល់ មួយអាទិត្យក្រោយមក អឺសូមវេលាថ្មីនេះសុខសប្បាយហេហេតរៀទៅដល់ចៅដាហើយសូមឲ្យចៅធ្វើដំណើរទៅណាមកណាសូមទទួលបានសេចក្តីសុខសេចក្តីចម្រើនតរីអើយ សាធុសាធុសាធុ អឺទៅសើចៅអីតិចតែអេតចាយសោះមានលុយទីឡានជិះ អេអីតាខ្ញុំជូនលុយតា អឺសាធុសាធុដែលចៅទីឡានថ្មីយកលុយមកជូនតាទៀតសូមឲ្យសុខសម្រើន សាធុ សាធុសាធុសាធុ អឺតាតោណា បាទតាអូនឯងមើលអ្នកសុកនៅភូមិបងដល់ទិញអេតចាយហ្នឹងនិយាយមើលងាយបងដល់ហើយហើយចុះមមដឹងថាយើងទិញឡានហ្នឹងដឹងមិនទៅ ហើយលឺថាឲ្យទិញឡានឡានហ្នឹងមិនអាសន បាទពូហើយចុះពូអញ្ជើញតាណា ហើយមិនខ្វាយទិញឡានដើរចូលផ្ទះអត់បាន មានណាពូខ្ញុំខកសួរថាពូអញ្ជើញតាណា អីអានេះគ្រាន់មានឡានភ្លាមនិយាយឆ្លើយមកហើយឡាឲ្យទិញម៉ានឡានហើយហ្នឹង បាទពូឡានទិញ20000ជាង អឺងាប់អាហើយមានលុយ20000ឡានទិញឡានអញ្ចឹង ធ្វើម៉េចពូបើខ្ញុំស្រឡាញ់អាហ្នឹងហី អញកោតហែងអ្នកភូមិក៏ជិះម៉ូតូគ្រប់គ្នាហើយហែងទិញឡានហើយគិតអី ពូគ្រាន់ខ្ញុំទិញឡានតាខ្ញុំមានទៅបំពេញបងប្អូនណាពូ វាអត់បំពេញទេតែហែងទិញណាឲ្យចង់ឌឺគេមែនហើយជួយប្រាក់ក្តាប់ហែង ហើយមើលគាត់ធ្វើនិយាយ អូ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 មើលឡានវាហ្នឹង នាំអ៊ំមកទៀតអ៊ំ ដល់កអញកដែលធ្វើជើងទៅរួចឯងមិនបំលាប់អញមកនោះ អញមានរឿង ហើយមានហេអ៊ំណាគេហមឡាប់អ៊ំឯង ហែងណាឯងមើលម៉ូតូអញហើយឡានឯងនេះខុសគ្នាប៉ុណ្ណា ជួនអ៊ំជួនខ្លាំងធ្វើមិនអស់លក់ឡានចូល ឯងគួរណាធ្វើចឹងអាសនហើយជួយលក់អេចៃបានមួយថ្ងៃប៉ុន្មាន ខ្ញុំឆ្ងល់ហើយខ្ញុំធ្វើអីអ៊ំឯង ឯងមិនធ្វើអញទេតែទីឡានរងាប់អីកែតិចអេចាសន ល្អអ៊ំល្អអូប្លោបើចេះចឹងឲ្យអ៊ំមកជេរខ្ញុំមិន អ៊ំគ្រាន់ពួកអ៊ំទិញឡានមិនបានមកជេរពួកខ្ញុំ អ៊ំបានជេរម្នាក់ឯងទេជេរអាថោងនេះអាឡូយអាណាមាន អូអ៊ំឯងអ៊ំបងឯងខាតចិត្តចំណែនអញ្ចឹងអ៊ំឯងនៅអត់សុខទេហើយខ្ញុំទិញទិញទៅលួចខ្ញុំតាខ្ញុំមិនទៅលួចគេណាអ៊ំ ទៅហើយអ្នកមានយាយកថោដែរអាត្រូវគ្រាប់តោះផ្លោទៅវិញ ហឹមមកផ្លែតពីរនាក់ឯង មរាយហើយមើលឡានហើយចុះអានឹងវារស់ស៊ីក៏មានមានម៉េះវិញងាប់ហើយមើលឡានគេហើយចាក់ខ្វះពណ៌ទេមកទិញពណ៌ដូចអាចចឹងហើយពណ៌សឲ្យមិនទិញអាកន ហឹមមីងការស្រឡាញ់ពណ៌វាខុសគ្នាគេស្រឡាញ់ពណ៌ផ្សេងតែស្រឡាញ់ពណ៌សែងបរិយ អូអាសនអីទិញឡានផពណ៌ឡាននេះថោកនេះទិញពណ៌សខេងថ្លៃឡាននេះ2000ដុល្លារអស់ហើយនេះ មីងមិនថាឡានទិញ2000មិនមីងឡានទិញ20000ជាងហ៎ អឺបោកបាក្មេងហ៎បើពណ៌សអញ្ជើ20000តែពណ៌នេះតែ2000ទេនេះ ហឹមតែទិញអេតចាយទៅវាមើងងាយដល់មានឡានជិះនៅគេមើងងាយទៀត មនុស្សយើងតែអញ្ចឹងខំគេក៏មើងងាយលើគេគេចំណែន សំខាន់មកទទួលស្គាល់ការពិតហើយមីងចរិយាថាឡានយើងទិញតែ2000ទេ ហឹមគេថាមិនថាទៅមាត់គេទៅហាមគេមិនបានបងដាប់តា មកបោះហូបបាយ ហឹមអត់មិនទេ អឹមមួយទៀតហ៎អាម៉ោនិយាយអីអាម៉ននិយាយបាក់ហ្មងអ៊ំមកទៀតហ៎ ហើយចុះបាយស៊ីបាសន អ៊ំមកភាសាបាយ ហើយបាយស៊ីសនអូយទីឡានអស់លុយអាសន អ៊ំតែខ្ញុំហូបតែអញ្ចឹងជួនកាលធេអាំងជួនកាលពងទាជានេះអញ្ចឹងណាអ៊ំ អាចចឹងមកវាមានណាមានរូបមន្តប្រាអញផងអាថោកឯងធ្វើតែសំណងស៊ីតែបកងចឹងមកអត់មាន មិនមែនតែចឹងរហូតទេអ៊ំពេលខ្លះហូបបកងហូបអីដែរតា បើទីឯងស៊ីបកងរាល់ថ្ងៃមក អូ អូណាមិនឯងចង់មកនៅថាឯងក្រសាស៊ីបកងហ្នឹង បានហើយបងជុំមាត់និយាយច្រើនខុសច្រើននេះ អាការហូបចុកហ្នឹងពេលខ្លះត្បិតត្បៀតដែរអ៊ំហើយបើហូបបកងនេះអ៊ំរាល់ថ្ងៃអញ្ចឹងបាក់ថាដែរ ឯងចង់បាននៅថាអញប្រុកជើធ្លួឯងយ៉ាទីឯង តអូនហូបបាយពើពើតែជើមកឃើញហូបបាយតែតែហ្នឹងធំមាត់ទៀតលហើយ បងហូបបាយបងអូយអាមិននឹងអី បងបើនៅណាគេមករកអីណា អានឹងមកអីគេបង លុចស៊ី 400H អានេះបានរយបង បើតាមហាងឆេង20000តិចតួច ជុំបងឯងច្រឡំឯងអានេះ morning ឯង មកនេះអីបងលុចស៊ីតា នៅឈាមអូនអត់បានសួរឯងទេតើបងទៅវិញដល់កអា អញមិនណាម្នាក់ម្នាក់ក៏ឃើញអីទីឡានមិនណា ចាប់ពីថ្ងៃទៅជប់លក់បកបងអស់ឯងអាងាប់ទីអេតចាយសោះជីសូឡាន ហឹមអាមិនទេហើយមិនម៉ែទេហាមកខំខំមានកាយ ហើយមើលអាសរគេទៅតែអេចាយសោះអាលោកទៅឡានជីសាអាលុចស៊ីអីគេមិននោះ ម៉ែគេទិញតែរឿងរបស់គេសោះឲ្យតាក់ទងឲ្យមួយខ្ញុំវិញ មិនតាក់តងមិនវាទៅអេចាយទៅតុកតុកសោះឥឡូវទៅឡានធំជាងឡានកូនឯងទៀតឥឡូវជូនម៉ែទៅមើលឡានវាបន្តិច ម៉ែទៅនៅឡានកូនឯងឡានវាអាណាថ្លៃជាង អូម៉ែម៉ែចង់ឈ្នះចាញ់គេទៅអីគឺមានប៉ុណ្ណាមានទៅ ទៅទៅទៅជូនម៉ែទៅទៅលឿនទៅលឿនលឿន អញឡានគេណា នេះនេះហើយមើលឡានវាហាណានោះមិនមិនមិនម៉ាក់លត់លត់ស៊ី មីងមកហូបបាយមីង ស៊ីអាចអាចគ្មានអារម្មណ៍ស៊ីស៊ីតែគ្នាហែងនេះកូនឯងមើលឡានគេមើល ម៉ែឡានគេ400អេកថ្លៃ20000ជាងអូ អាចបើ2000អញជឿ អូមីងឯងមីងឡានដូចតែគ្នាតាគ្រាន់តែអានេះវាថ្លៃជាងអនុម៉ាន់តិចហ្នឹង ហើយជប់និយាយឡានកូនពណ៌សថ្លៃជាងតើកូនទៅផ្ទះកុំនិយាយមកអានឹងមិនដឹងអីចឹងមក ដល់កទិញឡាននេះផ្អើលភូមិហ្មងអូន នៅក្នុងភូមិនេះមកចង់អាណាលើកូនឯងទេ ម៉ែម៉ែគិតចឹងគ្មានក្តីសុខទេ គេមានមានតែគេទៅយើងខំប្រឹងរកស៊ីឲ្យមានដូចគេដែរណា អែមែអសនអាឃើញអញមកឲ្យប្រមូលចានទោះឲ្យខ្លាអញស៊ីបាយហេង មានណាអ៊ំខ្ញុំហូបឆ្អែតហើយហ្នឹង មើលឲ្យសុំមើលទីមើលឲ្យបាយស៊ីបាយ បាយមួយថៃណៃអាងអ៊ំ ថៃណៃទៀតទីងាប់អសន មានណាអ៊ំអានេះថៃណៃពុំទិញមកល្ងាចមិញសល់ហ្នឹងហើយខ្ញុំងាកហ្នឹងពុំគិតថាកាប់កងានមួយហូបហើយម៉ែងាកហ្នឹងមិនមកចាំហូបបាយនៅផ្ទះខ្ញុំមកពេលអ៊ំ តោអញមិនស៊ីបាយបើណាក់មានដែរទេហាឡើងសដុកកងានហើយលោមានណាអសន អញទៅសល់ថងអូក្មេកវីផឹកស៊ីមិនផឹកអត់ចេះថែអូមិនធំតាមចេះថែមានលើកទឹកចិត្តថែមកអញគិតចង់បានអូក្មេកចឹងដែរ បានកូនបើនោះ អញអូមិនហ្នឹងហើយភ្នែកឯងកាត់អី អញដេកលក់មកយប់ហើយឯងមើលអសនគេតែថាលុយស៊ី400អេកហើយកូនឯងគេទៅនាំវាផឹកអាទិត្យផឹកថ្ងៃអាទិត្យឡើងផឹក អូគេឲ្យឯងប្រាប់ថាថ្ងៃអាទិត្យឲ្យខ្ញុំនាំមិត្តភក្តិផឹកឲ្យសុបាយទៅហើយខ្ញុំធ្វើតាមមកឯង អញមើលទៅទ្រាំលេខបានណាចាប់ពីថ្ងៃទៅជួបផឹកហូរទៅឡានអសនគិតគិតទៅខ្មាអសនដល់ហើយវាតែតែអេតចាយសមមានលុយទិញដល់ឡានជី អូហូបបាយអូនេះអូហូបបាយ ចេញចេញយកកងចេញអញអត់ស៊ីទេ អញមិនដឹងអូល្ងាចខ្ញុំអាងបកងជូនអូឯង ថាយកចេញ អឺអូបកងថ្លៃណា ចាប់ពីថ្ងៃទៅឈប់ទិញបកងទិញថៃណៃអាងស៊ីវិញ ម៉ែបកងទិញបាកន្លះគីឡូម៉ែ បកងទៀតអាច